บักขยมบัตรจีทีระสมกรุ๊ปหนึ่งยืนมิบสู้รถอันเลี้ยงได้กำปงแต่ตุสนาบีทีวีสวากุมมาการกรรมวิธีตุสนาอาเซียนประจำสัปดาห์ในขนมกรรมวิธีระบายยืนทั้งไงนี้ยืนหนึ่งประดาวสำคัญเตลสุขภาพสาธารณะได้จีปะระบอดมวยดาวสำคัญขนมอมลงเปโควิดดาวผมบุญหายยืนตาสุขภาพสาธารณะนี่มีสาระประโยชน์ดาวตู้ในตีอย่างสำคัญอย่างโดยในคลาสขนมการจูร่วมจุ่มในดาววิสัยสุขภาพจีพิเศษในขนมอมลงเปโควิดดาวผมบุญในแต่มาดองยังมีการจูร่วมปีลูกบันดอิลิมาได้จีสกอร์จิตการงในสกอร์เจลไลเจนล้าหอยลูกก็จะเนะจุ่มเนียนในสุขภาพสาธารณะได้จูร่วมในขนมกรรมวิธีระบายยังในทั้งไงนี้ยังจูบจมูกลูกบันดแต่มาดองจะมีสู้ลูกบันดบาจะมีสู้คนลูกบันดอิลิมาได้บานจูร่วมจมูกในบีทีวีจะทำไมมาดองเตี้ยในทั้งไงนี้ยังในองค์ปีสุขภาพสาธารณะไปบัวมีการโยนดังสวายโยนลงปีมุกวิจินี้ในติดตุยในเหลาเอายังจังดังทัดเท้าตัวนิตีระบบวิมีสาระสำคัญอย่างดุจมาได้คลานุช่วงจังสู้สมนวนดำบงในสมนวนมูลแต่มันดังทัดเท้าเอาไว้เตยจีสุขภาพสาธารณะโลกดัดบานเอาคนสถิตทำปัตเตอร์คือนิยมในสุขภาพสาธารณะวิมีนจราก็ปัตเตอร์วิมันจะเข้าขณีเตจีร่วมคือสุขภาพสาธารณะคือจีมุกวิจิสามวยแต่ทั่วอย่างนั้นคือโกลบุมดองบอกเก๋ดำใบทั่วเอาไปจีจนถึงอ๋อมันไปชี้ชวนเหมือนเนี่ยสุขภาพสาธารณะคือไปชี้ชวนต่างอ้อนึกขนมสากุ้มคือมีสุขภาพล้ออายุยืนยูนึกประกอบโดยคุณภาพให้ดำไปเอาประกอบโดยคุณภาพมีในทางกฎหมายรอยูให้คือมีในทางรัฐพิพลกรรมประกอบคือทั่วการอัดการกฎปีการเพียบเลยช่างดำไปเอากฎโรบานยูนี่คือตามระยะการเลือกกำปูสุขภาพตามระยะการอบรมสุขภาพหนึ่งตามระยะการสาวเชียวเซ็งบ่เอาคนเสถียรเจียไว้ได้สุขภาพสาธารณะได้ยืงกำปงแต่ใจขึ้นนี่ลุงนัดตาบนนี้องปีกูได้ในสุขภาพสาธารณะวิ่งแต่วิมินกูได้บ่มราพอไปยาวอย่างโดยมันจะได้กูได้อย่างนั้นได้บ้างนะครับจีร่วมคือนึกขนมโกดาวหรือบ่จุ่มเนียนในสุขภาพสาธารณะคือประสันเบอร์นึกขนมการบรรดาบรรดาวิ่งคือกิจเฟอร์อย่างไม่เอานิสัตคือยุลดังปีวิธีศาสตร์บังกาวิธีศาสตร์ตุบสกัดก็โดยเชี่ยวิธีศาสตร์สาวเชียวเซ็งหอยนึกขนมนู้คือการกรุบกรองคือมีตัวในตีสำคัญหนึ่งตัวมองเฮ้ยประดาวตัวเลือสำคัญคือโกลบ่มน้องระบบเนี่ยสุขภาพจุ่มเนียนสุขภาพสาธารณะคือประดาวตัวเลือการอันตรากุ้มหนึ่งบังกาจีเชียงประดาวตัวเลือการเชียบาลการนากินอย่างการเชียบาลคือเก็บประดาวตัวเลือกรูเปตว่าเก็บประดาวตัวเลือการเกี่ยวกับในคลินิกในสุขภาพสาธารณะคือโกลบ่มน้องรวมระบบเกี่ยวกับประดาวตัวเลือวิธีศาสตร์ตุบสกัดหนึ่งบังกาตุบสกัดบังกากำเอามีนในเมรุกนังการล้างหรือก็ยังไม่บินลงตบสกัดนังบังการนี่บ่ยังเย่วิ่งมีในท่าจุ่มงื้อมันหนูเวียการล้างประกอบนาวิเมียนรีวิเมียนมูลเหตุบ่วีฉันประสันบ่อุปมาท่าเบอร์เซนจะขยมมุนหนึ่งเมียนจุ่มงื้อมหาริกหรือก็จุ่มงื้อตึกโนมแอมวิเมียนมูลเหตุบ่วีมีรีฟะเตอร์บ่วีเซ็งแต่ประสันบ่กอดยุลดังปีวิธีศาสตร์ตบสกัดตามระยะเนี่ยสุขภาพสาธารณะบังเรียนกอดเป็นยุลกอดนุประกอบนะคือกอดหนึ่งมันอาเชียนเตอร์ดอลเมียนจุ่มงื้อดังเตจักตัวนิตีระบบสุขภาพสาธารณะวิ่งมันยังยังปีกูได้ระบบวิคือตุบสกัดบังกาตัวนิตีระบบวิจีทมวิ่งมาดองในขนมในนั่งตาอย่างโดยมันได้เลยตัวนิตีระบบเนี่ยสุขภาพสาธารณะคือตลุมทะเลนะดำใบเอาขยมดำใบขยมเบาะสายเอาสถิรัตก็โดยเทศนิกชนเอาเงี้ยยุลให้ขยมหนึ่งบ่มลายวิจีใบทุ่มทมคือมุกเงี้ยหนึ่งตัวในตีระบบเนี่ยสุขภาพสาธารณะคือตีมวยคือปุกกอดมีตัวในตีในขนมกาตามด้านหนึ่งทั่วกาเวดำไหลก็โดยเฉวิเพียในขนมสถานภาพสุขภาพในขนมสหกรมบ่าให้ตีปีคือกอดจะมีมุกเงี้ยดอกสำคัญบ่มพอดนู้คือเตะตรงจมวยหนึ่งเรียบเกี่ยวกับโกลนิโยบายก็โดยจียุทธศาสตร์เซ็งๆในเตะตรงจมวยหนึ่งในสุขภาพดอลจำนวนตีใบสำคัญระบบกอดคือประกอบนะคือกอดโชว์รวมในขนมการทั่วการสาวเฉียวกอดโชว์รวมในขนมการทั่วบังเกิดประปอนตาเรียบจอมประปอนโปรเมียนเซ็งๆในตามสหกรมในตามหมุนตีเป็ดให้บักขยมตลอดเอาหนีเยดีเทลติดดำไปเอาเทศนิกชนก็โดยสุธีรัตกันแต่ยูลไทม์ขยมอุปมาถ้าเบอร์สันจีกอดทั่วการในขนมในสุขภาพสาธารณะในขนมตามเหมือนโดสุขภาพในขนมระหดดอสหกรมคือปุกกอดเหมือนแมนขวัญแต่ถึงมาเมื่อจึงงื้อทอมได้คือปุกกอดนั่งตามด้านให้สะสูตื่นเลิไปจีจวนถึงอ๋อในขนมสหกรมนึงจะมองดำไปดำไปกอดจังดังท่าเอาจึงงื้ออ๋อนี่วิการล่างแต่ให้แต่มูลเหตุเราจำบ้องเวียดโดยสายเวียดโดยสากตาอนามัยประมาณเพียรอยเวียดโดยสากตาไลฟ์สไตล์ประมาณเพียรอยเวียดโดยสาสเตรสประมาณเพียรอยเป้ได้กอดดังจำนวนจังอ๋อนังเฮ้ยกอดนึ่งวิพีเป้ได้วิพีวิมีนประโยชน์นะประโยชน์สมัยท่ากอดจองกรองระบายกา
នៅពេលនោះគ្រូពេទ្យលើកក្រោយពេលដែលគាត់ជួបនឹងជំងឺករណីអស់ហ្នឹងគឺគាត់ពឹងផ្អែកទៅលើទិន្នន័យរបស់អ្នក Public Health គឺគាត់អាចយល់ដឹងថាជំងឺអស់នេះវាកើតឡើងមូលហេតុចម្បងអាហ្នឹងហើយតែមានកត្តាផ្សំផ្សេងទៀតគឺដោយសារកត្តាផ្សេងហ្នឹងទៀតហើយមួយទៀតគឺតាក់ទងជាមួយនឹងគោលនយោបាយសុធារិតដឹងស្រាប់ហើយបើសិនតែយើងមិនចេះធ្វើគោលនយោបាយត្រឹមត្រូវទេគឺប្រកាសណាស់យើងនឹងស្នើសុំរាជរដ្ឋាភិបាលមួយឆ្នាំនេះសុំ3លានមួយឆ្នាំនេះសុំ5លានមួយឆ្នាំនេះសុំ10លានបើសិនជាយើងមិនមានទិន្នន័យជាក់លាក់មិនប្រកាសថានៅក្នុងសហគមន៍ទាំងមូលហ្នឹងគឺគេប្រើប្រាស់នៅក្នុងអ្វីដែលយើងស្នើសុំនោះទេអញ្ចឹងហើយបើអ្នកសុខភាពសាធារណៈគេពឹងផ្អែកទៅលើទិន្នន័យដែលគេតាមដានដែលគេវិភាគពឹងផ្អែកទាំងអស់ហ្នឹងបានគេចាប់ផ្ដើមសរសេរជាគោលនយោបាយសរសេរជា strategy ដើម្បីស្នើសុំមកមន្ទីរសុខាភិបាលមន្ទីរសុខាភិបាលស្នើសុំមកក្រសួងសុខាភិបាលក្រសួងសុខាភិបាលស្នើសុំមករាជរដ្ឋាភិបាលរហូតទៅដល់សភានឹងអនុញ្ញាតថាតើក្នុងមួយឆ្នាំផ្ដល់ឲ្យនៅក្នុងផ្នែកសុខាភិបាលប្រមាណ100លានដុល្លារដើម្បីចាត់ចែងបាទហើយទន្ទឹមនឹងមួយទៀតគឺតាក់ទងជាមួយចំណុចដ៏សំខាន់មួយទៀតគឺនៅក្នុងអ្នកសុខភាពសាធារណៈគឺពួកគាត់ចូលរួមធ្វើការសិក្សាស្រាវជ្រាវស៊ីជម្រៅមែនទែនព្រោះថាជំងឺខ្លះវាបង្កឡើងដោយមេរោគហ្នឹងហើយក៏ប៉ុន្តែវាមានកត្តាផ្សេងដែលវាហៅផ្ទាល់មិនផ្ទាល់ទៅទៀតនៅពេលដែលគាត់វិភាគបានហើយគឺគាត់ផ្ដល់អនុសាសន៍នេះគឺផ្ដល់ទៅលើប្រជាជនផងផ្ដល់ទៅឲ្យសង្គមផងនិងផ្ដល់ទៅឲ្យរាជរដ្ឋាភិបាលផងដូច្នេះនៅពេលដែលប្រជាជនយល់ថាជំងឺអស់នេះវាមានកត្តាមេរោគហ្នឹងដែលបង្កឲ្យកើតជំងឺហ្នឹងតែដែលដើម្បីឲ្យមានមេរោគហ្នឹងវាដោយសារកត្តារបៀបរបបរបស់គាត់រស់នៅអញ្ចឹងនៅពេលដែលគាត់យល់អាហ្នឹងដែលបានមកពីអ្នកសុខភាពសាធារណៈស្រាវជ្រាវអញ្ចឹងប្រកបណាគាត់អីគេគាត់យល់ពីវិធីសាស្ត្រទប់ស្កាត់អញ្ចឹងវាឆ្លើយទៅនឹងសំណួរថាអ្វីទៅដែលហៅថាសុខភាពសាធារណៈបាទអរគុណនេះជាបើខ្ញុំស្ដាប់សង្ខេបពីប្រសាសន៍របស់លោកបណ្ឌិតមិញគឺទី1ការរៀបចំនៅក្នុងសហគមន៍ហើយនឹងគោលនយោបាយជាដើមហើយនឹងការស្រាវជ្រាវបើស្ដាប់ទៅមានន័យថាអ្នកសុខភាពសាធារណៈហ្នឹងគឺជាអ្នកដែលអ្នកផ្ដល់នៅគំនិតក្នុងការធ្វើតែម្ដងដូចទៅតាមរយៈការស្រាវជ្រាវដែលរកឃើញក្នុងការអនុវត្តខ្ញុំភ្ជាប់នឹងសំណួរនឹងដែរអញ្ចឹងមានន័យថាអ្នកសុខភាពសាធារណៈពូនិយាយពីសុខភាពហាក់បីដូចជាតាក់ទងទៅនឹងរឿងពេទ្យរឿងអីរឿងព្យាបាលជំងឺជាដើមខ្ញុំចង់ឲ្យលោកបញ្ជាក់ផងអ្នកសុខភាពសាធារណៈតើជាគ្រូពេទ្យដែរឬទេឬក៏ដោយឡែកផ្សេងជំនាញផ្សេងពីគ្នាជាការពិតណាស់សុធិរិទ្ធតាមពិតខ្ញុំនិយាយអញ្ចេះសិននៅក្នុងបរិបទ COVID នេះខ្ញុំនៅតែមានទំនុកចិត្តជាមួយនឹងរាជរដ្ឋាភិបាលហើយខ្ញុំគិតថាមិនយូរខ្ញុំនេះគ្រាន់ជាគំនិតខ្ញុំនៅតែចង់ឃើញរាជរដ្ឋាភិបាលនៅក្នុងរយៈពេល4-5 ឆ្នាំទៀតនឹងមានគេហៅថាស្ថាប័នមួយនៅក្នុងក្រមក្រសួងសុខាភិបាលគឺតាក់ទងជាមួយនឹងគេហៅថា Department ទៅលើខាង Public Health ហើយបើសិនជាអាចទេអានេះវាគណៈអាចចំណាយថវិកាបន្តិចប្រសិនបើបង្កើតក្រសួងសុខភាពសាធារណៈឲ្យញែកដាច់ជាមួយនឹងក្រសួងសុខាភិបាលនេះជារឿងមួយដែលខ្ញុំមានបំណងរបស់ខ្ញុំហើយខ្ញុំចង់ឃើញរឿងហ្នឹងមែនទែនអញ្ចឹងឆ្លើយនឹងសំណួររបស់ធារិតវិញគឺខ្ញុំឃើញថាជាទូទៅគឺនៅក្នុងពួកគាត់ទាំងអស់នេះក៏ជាគ្រូពេទ្យដូចគ្នាក៏ប៉ុន្តែគ្រាន់តែតួនាទីរបស់វាខុសគ្នាតួនាទីខ្ញុំលើកឡើងព្រោះឲ្យសុធារិតស្ដាប់បន្តិចចេះអ្នកសុខភាពសាធារណៈខុសជាមួយគ្រូពេទ្យប្រហែលជាមានច្រើនចំណុចតែខ្ញុំយកឲ្យងាយយល់ឲ្យប្រជាជនក៏ដូចជាបងប្អូនដែលជានិស្សិតចង់ស្រឡាញ់សុខភាពសាធារណៈងាយយល់ទី1អ្នកសុខភាពសាធារណៈគឺពួកគាត់ប្រើទិន្នន័យគឺជាអាវុធរបស់គាត់តែដោយឡែកគ្រូពេទ្យគឺប្រើថ្នាំពេទ្យគឺជាអាវុធមានន័យថាយ៉ាងម៉េចមានន័យថាពេលដែលអ្នកជំងឺមកដល់គឺប្រកាសណាស់ដើម្បីឲ្យគាត់ជាពីព្រោះគាត់ឈឺទៅហើយអញ្ចឹងគឺគ្រូពេទ្យគឺប្រើថ្នាំធ្វើរោគវិនិច្ឆ័យឲ្យត្រឹមត្រូវប្រើថ្នាំត្រឹមត្រូវឃើញជួយទប់ស្កាត់ដើម្បីប្រជាជនយើងគឺឲ្យមានរស់រានមានជីវិតដូចគ្នាក៏ប៉ុន្តែដោយឡែកនិយមន័យមុនគឺអ្នកសុខភាពសាធារណៈគឺយើងមានគេហៅថាគោលបំណងគឺទប់ស្កាត់អញ្ចឹងប្រកាសណាស់គឺយើងប្រើទិន្នន័យព្រោះយើងទៅវិភាគយើងទៅស្រាវជ្រាវទៅឃើញថាជំងឺរាគគឺវាកើតឡើងនៅតំបន់ A នេះគឺដោយសារតែទឹកឯងបាទតំបន់មួយទៀតគឺដោយសារអីគេដោយសារកត្តាអនាម័យអញ្ចឹងបើសិនជាគាត់ចេះអនុវត្តទៅតាមអ្វីដែលទិន្នន័យរបស់អ្នកសុខភាពសាធារណៈគឺគោលបំណងគឺចំណុចរួមដូចគ្នានឹងធ្វើឲ្យប្រជាជនរបស់យើងមានសុខភាពល្អដូចគ្នាហើយកត្តាទី2ទៀតគឺអ្នកសុខភាពសាធារណៈគឺជាទូទៅក៏ធ្វើការនៅមន្ទីរពេទ្យដែរក៏ប៉ុន្តែពួកគាត់គឺភាគច្រើនគឺចុះទៅធ្វើការនៅក្នុងសហគមន៍ផ្ទាល់តែម្ដងហើយគាត់ធ្វើការផ្ដោតទៅលើទាំងអ្នកជំងឺហើយទាំងមិនអ្នកជំងឺតែដោយឡែកគ្រូពេទ្យគឺគាត់ភាគច្រើនគឺគាត់ធ្វើការតែជាមួយនឹងអ្នកជំងឺទេអ្នកសុខភាពសាធារណៈផ្ដោតទៅលើទិន្នន័យការចេញពីការស្រាវជ្រាវដល់ពេលគ្រូពេទ្យយកថ្នាំទៅព្យាបាលអញ្ចឹងខ្ញុំអាចយល់បានពីព្រោះថាពីព្រោះស្ដាប់
bộ địch trong bạch chạm mình những sự đáp ứng gì ông pi sọc hiệp xa thiên á với đôi gì ông pi cụ pet rồi có riêng ông pi pet ở trên đảo bần thái trong bàn du bần thái mấy cứ miền cạp bay chạy yên play kia bần tích đời xa tại nẹt sọc hiệp xa thiên á bắt đầu từ lứa tên đình đấy này cả chứ bần thái nơi không bị say sọc happy ba đôi không bị say sọc happy ba đôi kia bà hay chịu miệt thế cắt bần tích tha đời xa nước không vì miền chủng định trẻ chỉ tu tới bờ sân chỉ phụ cọt start trên bị background bảo cọt miền này chỉ nè cái họ thay chỉ bắt hình bắt phần này sọc phiệp san thiệt nè cứ có thời bờ long châu thạnh chiết riêng buôn năm đôi kia có riêng tăng pi chung ngư riêng tăng pi vị thi sắc group gồm ti pe riêng ấy đôi kia đấy riêng tăng anatomy riêng tăng pharmaco tham pe đôi kia có bàn tay phụ cọt mình miền sứtในក្នុងការព្យាបាលក៏ប៉ុន្តែចំណេះដឹងទាំងអស់ហ្នឹងហើយដែលអាចគាត់យកទៅសម្រាប់ធ្វើការស្រាវជ្រាវសម្រាប់គាត់បង្កើតជា policy ជួយ support នៅក្នុងក្រសួងសុខាភិបាលនិយាយជារួមជួយក្រសួងសុខភាពសាធារណៈនិយាយដោយឡែកតែដោយឡែកប្រសិនបើគាត់ជាអនុបណ្ឌិតសុខភាពសាធារណៈវិញមានន័យថាពួកគាត់ទាំងអស់នោះមាន background ជាពេទ្យទៅហើយnhưng mà con bệnh chọc chỉ bạn nhà bạn nữa, con bệnh chọc bạn nhà bạn chmom, con bệnh chọc bạn nhà bạn pharmacy, con chọc doctor, con chọc dentist, con chọc này cho là na, này là bộ ấy hỏi, bạn con tới bận to pi năm vô,បណ្ឌិត យកអនុបណ្ឌិតផ្នែកសុខភាពសាធារណៈសិនអញ្ចឹងមានន័យថានៅពេលនោះគឺគាត់ដើរតួនាទីមានន័យគាត់ធ្វើជាអ្នកសុខភាពសាធារណៈទៅវិញគាត់ជាអ្នកគ្រប់គ្រងគាត់ជាអ្នកស្រាវជ្រាវខ្ញុំឧទាហរណ៍ជាក់ស្ដែងទៅនោះដោយលោកបណ្ឌិតអញ្ចឹងលោកបណ្ឌិតជំនាញផ្នែកបណ្ឌិតផ្នែកសុខភាពសាធារណៈអញ្ចឹងលោកបណ្ឌិតបានរៀនផ្នែកដូចអ្វីដែលលោកបណ្ឌិតបានលើកឡើងមិញថាក្នុងផ្នែកពេទ្យជាទូទៅខ្ញុំបញ្ចប់ផ្នែក pharmacy សិនខ្ញុំបញ្ចប់ pharmacy ហើយបានខ្ញុំទៅយកអនុបណ្ឌិតផ្នែកសុខភាពសាធារណៈ2ឆ្នាំហើយបានខ្ញុំទៅបន្តយកបណ្ឌិតសុខភាពសាធារណៈ4ឆ្នាំទៅទៀតមានន័យថាក្រោយពីខ្ញុំបញ្ចប់ផ្នែកបរិញ្ញាបត្រមានន័យថាជាទូទៅសរុបមកគឺខ្ញុំបញ្ចប់ខ្ញុំត្រូវចំណាយ6ឆ្នាំបានខ្ញុំបានអនុបណ្ឌិតរួចហើយបន្ត4ឆ្នាំមានន័យថា6ឆ្នាំបានខ្ញុំបានសញ្ញាបត្របណ្ឌិតខ្ញុំបានយល់ហើយលោកបណ្ឌិតត្រង់ចំណុចនេះហើយបើសិនជាខ្ញុំសួរថារវាងអ្នកសុខភាពសាធារណៈនិងគ្រូពេទ្យវិញម្ដងគ្រូពេទ្យប្រើថ្នាំបាទបណ្ឌិតផ្នែកសុខភាពអ្នកសុខភាពសាធារណៈប្រើទិន្នន័យនៃការស្រាវជ្រាវបាទប៉ុន្តែនៅក្នុងគោលដៅវិស័យសុខាភិបាលដូចគ្នាតើមួយណាដើរតួនាទីសំខាន់ជាងបើខ្ញុំសួរបែងចែកអញ្ចឹងឬក៏យ៉ាងម៉េចបាទអរគុណសធារិតទស្សនិកជនសំណួរនេះខ្ញុំគិតថាសំខាន់ហើយរឿងនេះបើយើង search នៅក្នុង Google បងប្អូនទាំងអស់គ្នា search ក្នុង Google គឺមានសំណួរជាច្រើនហើយតែតាក់ទងនឹងអ្វីដែលសធារិតតាមពិតទៅគឺបើយើងនិយាយជារួមគឺมันមាននរណាល្អជាងនរណាទេហើយពីរនេះគឺជាទូទៅគេហៅ hand in hand មានដៃក្នុងដៃมันអាចខ្វះគ្នាបានខ្ញុំឧបមាខ្ញុំជំនាញសុខភាពសាធារណៈបើទោះបី background ក៏ខ្ញុំជាពេទ្យជា doctor ជា nurse ជាឆ្មបអីក៏ដោយនៅពេលដែលខ្ញុំចង់ធ្វើការស្រាវជ្រាវអីមួយពីជំងឺមហារីកជាទូទៅខ្ញុំត្រូវការអ្នកត្រូវការគ្រូពេទ្យដែលគាត់កំពុងប្រកបអាជីពដែលគាត់មានជំនាញច្បាស់លាស់ទៅលើជំងឺហ្នឹងដើម្បីយកមក consult ជាមួយខ្ញុំហើយខ្ញុំថាខ្ញុំចង់ធ្វើការសិក្សាស្រាវជ្រាវមួយតាក់ទងថាមូលហេតុអីបានជានៅស្រុកខ្មែរយើងសម្រាលកូនសម្រាលតាមវះកាត់ច្រើនម្ល៉េះហេតុអីបានមិនសម្រាលតាមធម្មជាតិនៅពេលនោះគឺខ្ញុំទោះបីខ្ញុំធ្លាប់រៀនពីតាក់ទងនឹងសម្រាល Zeneco ក៏ដោយតែជាធម្មតាគឺខ្ញុំត្រូវសុំស្នើអញ្ជើញឬក៏ខ្ញុំតាក់ទងជាមួយនឹងគ្រូពេទ្យដែលមានជំនាញខាងរោគស្ត្រីមកពិភាក្សាជាមួយខ្ញុំហើយបានខ្ញុំចាប់ផ្ដើមទៅធ្វើការស្រាវជ្រាវគឺមានប្រសិទ្ធភាពតែដោយឡែកពួកគាត់វិញប្រសិនបើគាត់ចង់មានទិន្នន័យផ្សេងគាត់ចង់ធ្វើការស្រាវជ្រាវផ្សេងដោយគាត់ខាង clinic ដូច្នេះហើយប្រកាសណាគាត់ត្រូវការមកជួបខ្ញុំដែរត្រូវការមកជួបអ្នកសុខភាពសាធារណៈផ្សេងដែរព្រោះយើងមិនអាចបង្កើតកម្រងសំណួរហើយយើងទៅសម្ភាសឬក៏យើងគ្រាន់តែទៅអង្កេតឬក៏យើងទៅសួរ 3-4 ម៉ាត់ហើយយើងទៅសន្និដ្ឋានថាគេសម្រាលវះកាត់ដោយសារ ABC ទេហើយជាទូទៅខ្ញុំចង់ជំរាបបងអូនចេះនៅក្នុងជំនាញពីរនេះដូចខ្ញុំនិយាយមិញអញ្ចឹងមួយខាងព្យាបាលតែព្យាបាលបងត្រូវយល់យើងរៀននៅក្នុងសាលា5ឆ្នាំ6ឆ្នាំ7ឆ្នាំ8ឆ្នាំយើងរៀននៅក្នុងសភៅដូចគ្នាតែនៅក្នុងការប្រើប្រាស់ថ្នាំនៅក្នុងទិន្នន័យការវះកាត់គឺគេអាប់ដេតណាស់អញ្ចឹងអាប់ដេតនឹងបានមកពីណាបានមកពីអ្នកសុខភាពសាធារណៈស្រាវជ្រាវដូច្នេះហើយគឺពួកគាត់គឺត្រូវការ support គ្នាមែនទែនពីរអ្នកគឺមិនអាចខ្វះគ្នាបានហើយបើយើងនិយាយជារួមបើខ្ញុំចង់ជំរាបបងប្អូនទាំងអស់គ្នាថាប្រកាសណាស់ពេលបងអូនចេញធ្វើការដូចគ្នាពេលអ្វីដែលខ្ញុំមានទិន្នន័យក្នុងដៃគឺបងអូនជាគ្រូពេទ្យ
ប្រហែលជាប្អូនរកលុយច្រើនជាងអ្នកសុខភាពសាធារណៈតែបើសិនជាប្អូនរត់ផ្លូវឆ្ងាយប្រហែលជាមិនខុសគ្នាទេបាទត្រូវការទៅនៅជាចាំបាច់តែម្ដងលោកបណ្ឌិតមុននឹងខ្ញុំជជែកបន្ថែមទៀតអំពីពួកបងប្អូននិស្សិតដែលកំពុងទស្សនាប្រកាសដែលគាត់ចាប់អារម្មណ៍ទៅលើមុខវិជ្ជាហ្នឹងគាត់ប្រកាសជាចង់ដឹងបន្ថែមពីការសិក្សាក៏ប៉ុន្តែខ្ញុំចង់ភ្ជាប់បើករង្វង់កញ្ចក់និយាយអំពីបរិបទ COVID-19 ពីព្រោះនៅក្នុងវិស័យសុខាភិបាលដូចគ្នាមួយឆ្នាំជាងហើយដែលពិភពលោកប្រឈមនឹង COVID-19 ហើយវិបត្តិនេះនៅតែបន្តរ៉ាំរ៉ៃឥឡូវកម្ពុជាយើងបន្តផ្ទុះទៀតហើយបើទោះបីរដ្ឋាភិបាលខិតខំយ៉ាងណាក៏ប៉ុន្តែនៅតែជៀសមិនផុតដូចគ្នាម្ល៉េះហើយខ្ញុំចង់ភ្ជាប់សំណួរនេះជាមួយនឹងរឿងសុខភាពសាធារណៈថាតើដូចក្នុងបរិបទ COVID-19 អញ្ចឹងថាតើសុខភាពអ្នកសុខភាពសាធារណៈបានដើរតួនាទីសំខាន់យ៉ាងដូចម្តេចបង្ហាញអំពីសក្តានុពលនៅក្នុងការរួមចំណែកក្នុងបញ្ហានេះបាទដូចយើងមើលឃើញស្រាប់ហើយសធិរិទ្ធអ្វីដែលក្រសួងសុខាភិបាលរាជរដ្ឋាភិបាលបានប្រឹងប្រែងនេះអ្វីដែលចេញនៅក្នុងវិធីសាស្ត្រផ្សេងដែលយើងបិទតំបន់នេះដែលយើងណែនាំឲ្យប្រជាជនកុំឲ្យបំលាស់ទីទាំងអស់នេះគឺអ្វីដែលយើងបាននឹងកំពុងធ្វើនេះគឺវាជា model មួយរបស់អ្នកសុខភាពសាធារណៈទៅហើយបើទោះបីអ្នកដែលចូលរួមពួកគាត់មិនមែនមាន background ជា public health ក៏ដោយក៏ប៉ុន្តែគាត់មានអ្នកជំនាញ public health ដើម្បីគូវាដើម្បីរៀបគោលនយោបាយដូចខ្ញុំនិយាយមិញអញ្ចឹងដើម្បីរៀបយុទ្ធសាស្ត្រដើម្បីធ្វើយ៉ាងម៉េច follow បាត់ទៅហើយអញ្ចឹងដើរតួនាទីសំខាន់ណាស់ពីព្រោះថាប្រសិនបើនៅក្នុងតំបន់មួយដូចខ្ញុំជំរាបសធារិទ្ធពីសម្ភារលើកមុនដែរយើងគ្រាន់តែឃើញផ្ទុះភ្លាមអញ្ចឹងហើយយើងបិទទូទាំងប្រទេសឬក៏ទូទាំងខេត្តគឺប្រកាសណាស់យើងត្រូវធានាឲ្យបានថានៅពេលដែលយើងបិទទាំងអស់តើចំនួនទាំងអស់ហ្នឹងពិតជារៀលដាលពិតអត់ឬក៏យើងគ្រាន់តែដឹងតែព័ត៌មានទេហើយខ្ញុំជំរាបសធារិទ្ធថានៅក្នុងផ្នែកសុខភាពសាធារណៈដែលគេរៀនជំនាញមួយនៅក្នុងមេរៀនមួយគេហៅ epidemiology មានន័យថា epidemic សាស្ត្រ epidemic សាស្ត្រគឺជាមុខវិជ្ជាមួយដែលសិក្សាអំពីចង់ដឹងអំពីមូលហេតុនិងផលប៉ះពាល់នានាទៅលើមនុស្សដែលគេសិក្សាទៅលើ study design ដែលគេសិក្សាទៅលើ analyze data ទាំងអស់នឹងហើយដែលបានចូលរួមឲ្យយើងនៅក្នុងទប់ស្កាត់ជំងឺ Covid របស់យើងរាល់ថ្ងៃនេះអញ្ចឹងខ្ញុំចង់សរុបមួយធារិតឡើងវិញអ្នកសុខភាពសាធារណៈឬរាល់នៅកំឡុង Covid នេះគឺដើរតួនាទីរ៉ូលដ៏សំខាន់បំផុតនៅពេលដែលយើងចង់ទៅរកថាប្រភពអីមួយយើងចង់ដឹងថាឲ្យប្រជាជនពាក់ម៉ាស់យើងចង់ដឹងពីគម្លាតទាំងអស់ដែលយើងបានប្រើប្រាស់ទាំងអស់នេះគឺសុទ្ធតែទាក់ទងនឹងសុខភាពសាធារណៈហើយទន្ទឹមនឹងនោះនៅពេលដែលគាត់ឈឺហើយទោះបីគាត់ការពារហើយក៏ប៉ុន្តែវិច័យដល់ណាមួយឈឺហើយទៅដល់មន្ទីរពេទ្យហើយជួបគ្រូពេទ្យព្យាបាលនោះហើយគេហៅថាជាគ្រូពេទ្យអញ្ចឹងហើយបានខ្ញុំត្រឡប់មកវិញថាពីរហ្នឹងគឺនៅសហការជាមួយគ្នាហើយជំនាញសុខភាពសាធារណៈគឺដើរតួនាទីសំខាន់បំផុតមិនមែនតែនៅប្រទេសកម្ពុជាយើងទេគឺនៅទូទាំងពិភពលោកជំនាញសុខភាពសាធារណៈគឺនិយមន័យរបស់វាគឺចូលរួមទប់ស្កាត់ចូលរួមបង្ការនឹងហើយគឺអ្វីដែលខ្ញុំភ្ជាប់នឹងរឿងដែលលោកបានលើកឡើងលោកបានលើកឡើងដែលតួនាទីសំខាន់របស់អ្នកសុខភាពសាធារណៈនៅក្នុងបរិបទ COVID-19 ជាពិសេសផ្ដោតទៅលើការទិន្នន័យដែលយើងទទួលបានតាមរយៈវិស័យសុខភាពភ្ជាប់មិញលោកបានលើកឡើងថាវាសំខាន់មិនមែនតែក្នុងប្រទេសកម្ពុជាយើងពិភពលោកទាំងមូលគឺត្រូវការខ្លាំងណាស់ចុះបើក្នុងខ្ញុំចង់ប្រៀបធៀបទាញមកចូលក្នុងរឿងអាស៊ានរបស់យើងតើនៅក្នុងជំនាញផ្នែកសុខភាពសាធារណៈនេះបើប្រៀបធៀបកម្ពុជារបស់យើងនៅទៅអាស៊ានឬក៏ស្ថានភាពទូទៅនៅក្នុងផ្នែកសុខភាពសាធារណៈក្នុងអាស៊ានរបស់យើងយ៉ាងដូចម្តេចដែរលោកបណ្ឌិតនៅក្នុងបរិបទមកដល់សប្តាហ៍ថ្ងៃនេះគឺជារួមយើងជាដូចជាមិនជាខុសគ្នាច្រើនពេកទេក៏ប៉ុន្តែចំនួនតម្រូវការដោយសារនៅក្នុងខ្ញុំធ្វើការតាមដានហើយខ្ញុំអ្នកជំនាញខាងនោះដែរគឺប្រព័ន្ធព័ត៌មានតាក់ទងនឹង compare ធ្វើការប្រៀបធៀបគ្នានេះវាអត់ទាន់មានតែខ្ញុំសូមលើកឡើងនៅក្នុងប្រទេស3 4នៅក្នុងតំបន់អាស៊ានយើងនេះជារួមគឺខ្ញុំឃើញថាចំនួនផ្នែកសុខភាពសាធារណៈនៅប្រទេសកម្ពុជាយើងគឺនៅខ្វះច្រើនបើធៀបជាមួយនឹងស្ថានភាពបញ្ហា COVID ហើយក៏ខ្ញុំជំរាបទស្សនិកជនក៏ដូចជាស្ថិរថាយើងមិនមែនភ័យតែរឿង COVID ទេបើខ្ញុំពឹងផ្អែកទៅលើការបម្រែបម្រួលបរិស្ថានពឹងផ្អែកទៅលើនៅក្នុងការបម្រែបម្រួលហ្សែនបើខ្ញុំពឹងផ្អែកទៅលើមានការផ្លាស់ប្ដូរស្ថានភាពនៅក្នុងរបៀបរបបរស់នៅ digital ហើយបូកជាមួយនឹងកត្តាផ្សេងជីវិតរស់នៅមាន stress មានអីច្រើននេះខ្ញុំចង់ជំរាបថាយើងនឹងប្រឈមជាមួយនឹងជំងឺដោយ COVID នេះច្រើនទៅទៀតមិនមែនមានត្រឹមតែ COVID មួយទេដូច្នេះហើយឆ្លើយតបនឹងសំណួរនេះយើងត្រូវការអ្នកសុខភាពសាធារណៈច្រើនណាស់នៅក្នុងប្រទេសកម្ពុជាយើងហើយបើខ្ញុំធ្វើការប្រៀបធៀបគឺខ្ញុំសូមជំរាបសធារិទ្ធថាយើងមិនចង់និយាយ compare ថាលើខ្វះអីទេតែខ្ញុំចង់ជំរាបអញ្ចេះវិញ
ថាអ្វីដែលខ្ញុំមានទិន្នន័យក្នុងដៃគឺនៅក្នុងបណ្ដាប្រទេសអាស៊ានយើងនេះគឺប្រទេសវៀតណាមគឺនៅក្នុងបើគាត់មានមិនត្រឹមតែមានអនុបណ្ឌិតមានបណ្ឌិតសុខភាពសាធារណៈទេគឺនៅតាមមហាវិទ្យាល័យគេគឺមានបរិញ្ញាបត្រសុខភាពសាធារណៈដែលគេបើកនៅក្នុងឆ្នាំ2002មកដល់ឥឡូវនេះគឺយើងគិតទៅគឺជិត20ឆ្នាំទៅហើយនៅក្នុងមួយឆ្នាំគេបណ្ដុះបណ្ដាលរហូតទៅដល់បរិញ្ញាបត្រផ្នែកសុខភាពសាធារណៈប្រហែលជា1000ទៅ2000នាក់ចេញជារៀងរាល់ឆ្នាំនឹងគេអត់ទាន់គិតដល់អនុបណ្ឌិតរបស់គេគឺយ៉ាងតិច500ទៅ1000នាក់ទៀតអញ្ចឹងជារួមគឺនៅក្នុងធនធានមនុស្សរបស់គេមួយឆ្នាំគេមានប្រហែលជាជិត3000នាក់ទៅហើយអ្នកជំនាញសុខភាពសាធារណៈហើយបើនៅប្រទេសថៃគឺក៏មិនជាខុសគ្នាដែរតែនៅប្រទេសថៃគឺបណ្ដុះបណ្ដាលផ្នែកអនុបណ្ឌិតសុខភាពសាធារណៈច្រើនជាងវៀតណាមទៅទៀតហើយដោយឡែកគឺបរិញ្ញាបត្រផ្នែកសុខភាពសាធារណៈនៅប្រទេសថៃគឺត្រឹមប្រហែលជា200ទៅ500អាហ្នឹងបើគិតជាចំនួនគឺក៏ច្រើនណាស់ទៅហើយក្នុងនោះគឺអនុបណ្ឌិតសុខភាពសាធារណៈផ្នែកជំនាញសុខភាពសាធារណៈនៅម៉ាឡេគឺមានច្រើនហើយក្នុងនោះគឺសិង្ហបុរីក៏មានច្រើនដែរហើយឥណ្ឌូនេស៊ីគឺក៏ច្រើនដូចគ្នានៅក្នុងនោះគឺមានថៃច្រើនមានវៀតណាមច្រើនមានម៉ាឡេច្រើនមានឥណ្ឌូនេស៊ីច្រើនហើយនឹងសិង្ហបុរីក៏ច្រើនដែរចំនួនសិង្ហបុរីវាតិចជាងជាមួយនឹងប្រទេសអស់ហ្នឹងតែបើធៀបជាមួយនឹងចំនួនប្រជាជនរបស់គាត់ដែលមានអត់ដល់10លានអ្នកហ្នឹងគឺយើងគិតមើលគឺយើងគិតថាច្រើនដូចគ្នាដែរបាទយើងបើមើលទៅយើងនៅមានកម្រិតនៅឡើយយើងនៅមានកម្រិតហើយយើងនៅមានចំនួនយើងគឺនៅអត់ទាន់គ្រប់គ្រាន់អានេះចំពោះរបស់ខ្ញុំហើយខ្ញុំនៅតែសង្ឃឹមថាក្រសួងសុខាភិបាលក៏ដោយរដ្ឋាភិបាលក៏ដូចជាក្រសួងអប់រំត្រូវមិនត្រូវគួរតែបង្កើតគម្រោងមួយដើម្បីធ្វើការវិតម្លៃថាតើតម្រូវការផ្នែកសុខភាពសាធារណៈហើយតួនាទីរបស់អ្នកសុខភាពសាធារណៈតើចូលរួមនៅក្នុងការពង្រីកចូលរួមនៅក្នុងការកាត់បន្ថយភាពក្រីក្រចូលរួមក្នុងការទប់ស្កាត់នៅក្នុងជំងឺផ្សេងក្រៅពីជំងឺឆ្លងគឺក៏គេហៅថាជំងឺមិនឆ្លងគេហៅ NCD non communicable disease ដូចជាជំងឺទឹកនោមផ្អែមដូចជាលើសសម្ពាធឈាមដូចជាជំងឺបេះដូងផ្សេងហ្នឹងដែរដើម្បីយើងដឹងថាតើចំនួនរបស់យើងប៉ុណ្ណេះតែឆ្លើយតបទៅលើតម្រូវការទៅលើស្ថានភាពបំរែបំរួលជំងឺអត់គ្រប់គ្រាន់ដែរហើយឬនៅដោយពឹងផ្អែកទៅលើអានឹងហើយបានយើងរៀបចំគោលនយោបាយថាតើយើងត្រូវការបន្ថែមអ្នកសុខភាពសាធារណៈដល់ធ្វើការមិនមែនគ្រាន់តែអ្នកសុខភាពសាធារណៈធ្វើតែនៅក្រសួងសុខាភិបាលទេអ្នកសុខភាពសាធារណៈត្រូវ contribute វាទៅដល់រហូតទៅដល់សហគមន៍ទៅដល់ remote area ទៅទៀតបាទអានឹងអ្វីដែលខ្ញុំមានមតិលោកបណ្ឌិតប្រកាសជាបងប្អូននិស្សិតដែលគាត់យុវជនដែលគាត់កំពុងតែស្ដាប់ហ្នឹងគាត់ប្រកាសអ្នកខ្លះគាត់ចាប់អារម្មណ៍ទៅលើការសិក្សាទៅលើផ្នែកសុខភាពសាធារណៈចុះប្រសិនបើគាត់សិក្សាមុខវិជ្ជាមួយនេះតែគាត់មានលក្ខណៈយ៉ាងម៉េចហើយនៅពេលដែលទៅរៀនស្អីខ្លះដែលសំខាន់មិញលោកបណ្ឌិតបានលើកឡើងដែរលោកបណ្ឌិតអាចជំរាបជូនទៅកាន់បងប្អូនឬក៏អ្នកដែលកំពុងទស្សនាក្នុងជំនាញបាទអរគុណសុធិរិទ្ធហើយអរគុណបងប្អូនទាំងអស់គ្នាក៏ដូចជាទស្សនិកជនទាំងអស់សំណួរនេះខ្ញុំពេញចិត្តសំណួរដែលសុធិរិទ្ធសួរបើខ្ញុំមិនច្រឡំគឺមាន2ទី1គឺដើម្បីឲ្យយើងខ្លាយរៀបចំខ្លួនដើម្បីរៀននៅក្នុងហើយរៀនក៏ដូចជាខ្លាយជាអ្នកសុខភាពសាធារណៈទី1គឺត្រូវតែស្មោះត្រង់នឹងខ្លួនឯងពីព្រោះយើងធ្វើការទៅលើទិន្នន័យប្រសិនបើខ្ញុំគ្រាន់តែកែបន្តិចថ្នាំ A អាចល្អជាងថ្នាំ B ថ្នាំ B អាចល្អជាងថ្នាំ A បាទប្រសិនបើខ្ញុំចង់ធ្វើការវាតម្លៃ product 2ដែលគេចង់ដឹងថាតើ product មួយណាដែលល្អជាងតើថ្នាំរបស់ក្រុមហ៊ុនណាល្អជាងប្រសិនបើខ្ញុំធ្វើការវិភាគទិន្នន័យខ្ញុំមិនស្មោះត្រង់ខ្លួនឯងទិន្នន័យខ្ញុំអាចកែបាននៅលើ computer តែ1នាទីក៏ប៉ុន្តែអ្នកដែលយកទៅប្រើអាចខុសមួយប្រទេសទី2គឺត្រូវការរក្សាថែទាំសុខភាពបាទខ្ញុំនិយាយជាមួយស្ថិរិទ្ធដោយស្ថិរិទ្ធដែរគឺខ្ញុំរវល់យ៉ាងម៉េចគឺខ្ញុំត្រូវការថែទាំសុខភាពប្រសិនបើខ្ញុំមិនមានសុខភាពគឺប្រកបណាស់ភាពស្មោះត្រង់ខ្លួនឯងក៏អត់មានហើយការធ្វើអ្នកសុខភាពសាធារណៈគឺត្រូវការចំណាយពេលច្រើនត្រូវការស្រាវជ្រាវច្រើនត្រូវការនៅជាមួយប្រជាជនច្រើនត្រូវការនៅកន្លែងប្រគុណអនាម័យក៏ត្រូវការច្រើនដែរបើយើងអត់មានសុខភាពគឺយើងអត់បានដូចគ្នាហើយកត្តាមួយទៀតគឺយើងត្រូវការតាំងពីនៅក្នុងការ public speaking ប្រសិនបើយើងអ្នកសុខភាពសាធារណៈដូចខ្ញុំជំរាបមុនអញ្ចឹងគឺសម្រាប់ជួយចូលរួមតាមដាននៅក្នុងសហគមន៍ធ្វើការវាតម្លៃថែទាំផ្សព្វផ្សាយដូចគ្នាតែប្រសិនបើសម្ដីខ្ញុំនិយាយអត់បានត្រឹមត្រូវអត្តចរិតរបស់
ខ្ញុំអត់បានត្រឹមត្រូវហើយអត់បានរៀបចំខ្លួនបានត្រឹមត្រូវសុខភាពខ្ញុំអត់កើតប្រកាសណាស់ខ្ញុំមិនអាចធ្វើ advocacy ឲ្យណាមួយដើម្បីអត់ជឿទេគម្រោងដែលខ្ញុំចាក់វ៉ាក់សាំងគម្រោងខ្ញុំដែលត្រូវទៅអប់រំសុខភាពកង្វះអាហារូបត្ថម្ភបំបៅកូនឲ្យទឹកដោះហើយបើខ្ញុំអត់បានរៀបចំខ្លួនត្រឹមត្រូវគឺប្រកាសណាស់គឺខ្ញុំនឹងមិនអាចរៀបចំខ្លួនជាអ្នកសុខភាពសាធារណៈបានត្រឹមត្រូវហើយឆ្លើយតបមួយទៀតគឺនៅក្នុងមុខវិជ្ជាសុខភាពសាធារណៈនេះបើនៅក្នុងបរិញ្ញាបត្រសុខភាពសាធារណៈគេរៀនដូចគ្នាជាមួយនឹងបរិញ្ញាបត្រផ្នែកផ្នែកអីផ្សេងដែរមូលដ្ឋានគ្រឹះដូចគ្នាគេរៀនជំនាញទូទៅតាំងពី anatomy តាំងពី pharmaco ទាំងពីជំងឺមួយចំនួនដូចគ្នាក៏ប៉ុន្តែនៅពេលដែលគេចាប់ផ្ដើមចូលជំនាញរបស់គេគឺគេឡើងផ្ដោតទៅលើការព្យាបាលច្រើនហើយគេផ្ដោតទៅលើការគ្រប់គ្រងសុខាភិបាលរៀបចំគោលនយោបាយយ៉ាងម៉េចវិធីសាស្ត្រស្រាវជ្រាវយ៉ាងម៉េចវិភាគទិន្នន័យយ៉ាងម៉េចជាពិសេសគឺរៀន statistics ហើយក្នុងនោះខ្ញុំសូមជំរាបសធារិតថានៅក្នុងផ្នែកសុខភាពសាធារណៈគឺរៀនជំនាញគ្រប់គ្រងច្រើនមែនទែនហើយមិនមែនត្រឹមតែគ្រប់គ្រងសុខាភិបាលទេពួកគាត់អាចគ្រប់គ្រងនៅក្នុងផ្នែកផ្សេងបានទៅទៀតហើយក្នុងនោះដ៏ល្អមែនទែនគឺគាត់រៀនតាំងពី marketing គាត់រៀនតាំងពីសេដ្ឋកិច្ចគាត់រៀនតាំងពីការគ្រប់គ្រងនឹងខ្ញុំចង់ជំរាបអញ្ចឹងបាទគឺគ្រប់គឺរៀនបានច្រើនមែនទែនទាក់ទងទៅនឹងបញ្ហាហ្នឹងបើសិនជាខ្ញុំសួរលោកវិញថាតើនៅស្រុកខ្មែរយើងនេះក្នុងប្រទេសយើងនេះសាលាច្រើនបានបើលោកក៏ជាសាកលវិទ្យាការនៃសាកលវិទ្យាល័យចិនដាតើលោកមើលសាលាមុខវិជ្ជាបែបហ្នឹងជំនាញបែបហ្នឹងមានច្រើនទេឬក៏នៅខ្វះខាតហើយសាលារបស់លោកមានយ៉ាងម៉េចហើយចុងក្រោយតើនៅពេលដែលរៀនផ្នែកហ្នឹងភាគច្រើនគាត់ទៅធ្វើការកន្លែងណាដែលសំខាន់ត្រឡប់វិជ្ជាចុងក្រោយសំណួរចុងក្រោយគឺជាសំណួរការខ្ញុំជានិស្សិតសុធារិតជានិស្សិតក៏ដូចគ្នាដែរមែនទេបាទតែពិតទៅវានៅក្នុងយើងនេះចំនួនសាលាដែលបើកជំនាញសុខភាពសាធារណៈដូចដែលខ្ញុំលើកឡើងពីមុនគឺយើងត្រូវការច្រើនក៏ប៉ុន្តែអ្វីដែលខ្ញុំគិតថាខ្វះខាតគឺចំនួនរបស់យើងជ្រើសរើសគឺនៅតិចណាស់ដោយឡែកនៅក្នុងសាកលវិទ្យាល័យចេនឡាគឺយើងមានទទួលបណ្ដុះបណ្ដាលផ្នែកអនុបណ្ឌិតសុខភាពសាធារណៈហើយសាកលវិទ្យាល័យរបស់ខ្ញុំនេះគឺទទួលបានការ approval ពីក្រសួងសុខាភិបាលពីក្រសួងអប់រំដូច្នេះគឺយើងបណ្ដុះបណ្ដាលលុះត្រាតែមានការអនុញ្ញាតពីក្រសួងសម័យដែលជាអាណាព្យាបាលរបស់យើងហើយនៅក្នុងអ្វីដែលរបស់ខ្ញុំផ្ទាល់នេះគឺខ្ញុំគោរពទៅតាមគោលការណ៍របស់ក្រសួងសុខាភិបាលទៅលើ curriculum ទៅលើកម្មវិធីសិក្សារបស់ថ្នាក់ជាតិក៏ប៉ុន្តែអ្វីដែលខ្ញុំបន្ថែមសុធារិតខ្ញុំនិយាយឲ្យត្រង់ហើយបងប្អូនប្រហែលជាស្គាល់លោកគ្រូច្រើនគឺខ្ញុំនិយាយតែការពិតគឺនៅក្នុងសាកលវិទ្យាល័យចេនឡាអនុបណ្ឌិតសុខភាពសាធារណៈខ្ញុំនឹងមាន elective course មានន័យថា elective course ហ្នឹងមានន័យថាគាត់រៀនតាមគោលការណ៍របស់ក្រសួងសុខាភិបាលមានរៀនតាំងពី epidemiology research statistics nutrition ហើយនឹងកម្មវិធីរបស់ថ្នាក់ជាតិផ្សេង marketing វិភាគទិន្នន័យគឺខ្ញុំមានបន្ថែម elective course គឺនៅក្នុងសាកលវិទ្យាល័យខ្ញុំគឺផ្ដោតទៅលើតាក់ទងជាមួយនឹងច្បាប់ប្រកបណាស់សធារិតឆ្ងល់ទៀតថាបាទសុខភាពសាធារណៈមិនបានទៅរៀនច្បាប់ព្រោះសុខភាពសាធារណៈរបស់យើងត្រូវការគ្រប់គ្រងត្រូវការធ្វើការវិភាគធ្វើការស្រាវជ្រាវអញ្ចឹងជំនាញផ្នែកច្បាប់ក៏ជាជំនាញមួយដែលកំពុងពុះ control ដែលកំពុងមានចំនួនជាច្រើនត្រូវការអ្នក research ជាច្រើនហើយខ្ញុំបញ្ចូលជំនាញហ្នឹងទៅគឺឲ្យគាត់យល់ថាអ្វីទៅដែលហៅថាច្បាប់តើច្បាប់ចែកចេញជាប្រមាណប្រភេទ common law ឬតាក់ទង civil law របស់យើងហើយតួនាទីរបស់គាត់យ៉ាងម៉េចគឺផ្សេងទៅទៀតហើយក្នុងកត្តាទី2 elective course របស់ខ្ញុំគឺមានរៀន marketing យ៉ាងស៊ីជម្រៅព្រោះ marketing មានការផ្លាស់ប្ដូរហើយ marketing មិនមែនគ្រាន់តែធ្វើមិនឲ្យ product ឲ្យគេទៅទទួលទេ marketing គឺសម័យថ្មីនេះឲ្យគេទទួលហើយត្រឡប់មកទទួលវិញទៀតគឺយើងបង្រៀនស៊ីជម្រៅហើយអ្វីដែលអស្ចារ្យក្រៅពីការវិភាគទិន្នន័យគឺសាកលវិទ្យាល័យរបស់ខ្ញុំនិស្សិតដែលរៀនគឺគាត់រៀននៅក្នុងការវិភាគទិន្នន័យគឺមាន software ដែល update ថ្មីគឺគាត់នឹងអាចប្រើបានព្រោះ software ទាំងអស់ហ្នឹងគាត់អាចយកទៅគ្រប់គ្រងនៅមណ្ឌលសុខភាពនៅគ្រប់គ្រងនៅមន្ទីរពេទ្យព្រោះនៅឯកសារសម័យនេះហើយយើងមិនអាចសរសេរនៅ dossier សរសេរឡើងហុយទេនៅពេលនោះគឺយើងមានការលំបាកហើយចុងក្រោយមួយទៀតគឺសាកលវិទ្យាល័យចេនឡាគឺបង្រៀនសិស្សឲ្យចេះវិភាគដែលបញ្ហាកំពុងតែកើតឡើងហើយមានសារៈសំខាន់គេហៅ big data មាន big data មានន័យថាយើងឲ្យពួកគាត់ចេះគ្រប់គ្រងទិន្នន័យគ្រាន់តែមើល data ទាំងអស់ big អញ្ចឹងគឺយើងអាចវិភាគបានខ្ញុំលើកឧទាហរណ៍មួយឲ្យធារិតគ្រាន់តែអ្នកសុខភាពសាធារណៈទៅអង្កេតនៅក្នុង supermarket មួយគ្រាន់តែនារីម្នាក់មកតែ3ខែ
មកដូចគ្នាខែទី1គាត់ទិញអានេះខែទី2គាត់ទិញអានោះខែទី3ទិញអានោះខ្ញុំអត់បាច់ទៅស៊ូទេពួកគាត់វិភាគដឹងថានារីអាចមានផ្ទៃពោះព្រោះពឹងផ្អែកទៅលើ big data គេសន្និដ្ឋានថាពេលដែលនារីម្នាក់នៅក្នុងវ័យបន្តពូជគាត់មកទិញដំបូងគាត់ទិញចេះបន្ទាប់មកទិញទី2 product នេះគឺជាទូទៅ big data គឺ 95% គឺពួកគាត់មានផ្ទៃពោះមានន័យថាកូនរបស់គាត់គឺមានការកើនឡើងបាទអានេះអ្វីដែលខ្ញុំនៅក្នុងសាកលវិទ្យាល័យខ្ញុំបានរៀបចំខ្លួនជាស្រេចដើម្បីចូលរួមបណ្ដុះបណ្ដាលធនធានមនុស្សជូនរាជរដ្ឋាភិបាលបាទបច្ចៈទៅនឹងសំណួររបស់ខ្ញុំតើពួកគាត់ត្រូវធ្វើការកន្លែងណាព្រោះរឿងសំខាន់រឿងនេះបាទតើនៅពេលរៀនមុខវិជ្ជាហ្នឹងបាទអរគុណប្រកបណាស់គឺគាត់ចង់ទៅធ្វើការកន្លែងណាគឺអាស្រ័យទៅលើសមត្ថភាពខ្លួនគាត់អានឹងជាចម្បងសិនតែអ្វីដែលពួកគាត់ជំនាញសុខភាពសាធារណៈអាចធ្វើការបានគឺទី1បើសិនជាគាត់ពូកែគាត់មាន skill គាត់មានចំណេះវិជ្ជាប្រកបណាស់គឺគាត់នឹងក្លាយទៅជាសាស្ត្រាចារ្យបង្រៀននៅតាមមហាវិទ្យាល័យផ្សេងយើងក៏លេចមើលនៅក្នុងមហាវិទ្យាល័យផ្សេងត្រូវការ public health ទាំងអស់ឥឡូវបើយើងក៏លេចមើលក្នុងសាលាពេទ្យយើងគឺច្រើនមែនទែនហើយបើយើងមើលនៅក្នុងសាលាផ្នែកជំនាញផ្សេងក្រៅពីពេទ្យក៏គេត្រូវការដែរ statistics ក៏គេត្រូវការដែរបាទ management ក៏គេត្រូវការដែរទី2គឺគាត់អាចធ្វើការនៅមន្ទីរពេទ្យគាត់ធ្វើការនៅមន្ទីរពេទ្យគាត់គ្រប់គ្រងនៅក្នុងទិន្នន័យគាត់សរសេរគម្រោងគាត់សរសេររបាយការណ៍ឲ្យថ្នាក់ដឹកនាំគាត់ជាទីប្រឹក្សារបស់ថ្នាក់ដឹកនាំនៅតាមមន្ទីរពេទ្យនៅតាម clinic គាត់នៅតាមមណ្ឌលសុខភាពនៅមន្ទីរសុខាភិបាលហើយមួយទៀតគឺខ្លួនគាត់ក៏អាចធ្វើការនៅ NGO នៅស្រុកខ្មែរច្រើនណាស់កាលណាតាក់ទងជាមួយអង្គការក្រៅរដ្ឋាភិបាលច្រើនមែនទែនកាលណាច្រើនមែនទែនគឺគាត់មានគម្រោងកាលណាមានគម្រោងគាត់អាចក្លាយទៅជាប្រធានគម្រោងគាត់អាចជាអ្នកវាយតម្លៃគាត់អាចជាអ្នកស្រាវជ្រាវគាត់អាចជាអ្នកវិភាគទិន្នន័យហើយចុងក្រោយមួយទៀតគឺគាត់អាចធ្វើការជា freelance consultant គាត់មានន័យថាឲ្យតែគេដេញជួលគាត់ទៅធ្វើមកគម្រោង$10000មកគម្រោង$5000អាស្រ័យទៅលើសមត្ថភាពអាស្រ័យទៅលើទំហំហើយចុងក្រោយមួយទៀតគឺពួកគាត់អាចធ្វើការនៅមណ្ឌលសុខភាពផងដែរប្រទេសគេជាទូទៅគឺអ្នកសុខភាពសាធារណៈគេពង្រាយរហូតទៅដល់មណ្ឌលសុខភាពទៅហើយអរគុណជានាយកម្មការលោកបណ្ឌិតអ៊ីលីម៉ាដែលបានផ្ដល់បទសម្ភាសន៍ដល់ទូរទស្សន៍ BTV ថ្ងៃនេះបានជជែកជាមួយលោកច្រើនអំពីសារៈសំខាន់នៃសុខភាពសាធារណៈជាពិសេសក្នុងបរិបទនៃ COVID-19 នេះដែលចូលរួមចំណែកជាមួយនឹងការអភិវឌ្ឍវិស័យសុខាភិបាលដែលมันអាចខ្វះបានឡើយនៅទូនាទីរបស់អ្នកសុខភាពសាធារណៈកន្លងមកយើងឮតែពេទ្យប៉ុន្តែយើងមិនបានចាប់អារម្មណ៍ទៅលើបណ្ឌិតទៅលើការសិក្សាផ្នែកសុខភាពសាធារណៈដែលជាអ្នកផ្ដល់នៅទិន្នន័យផ្ដល់នៅគោលនយោបាយរៀបចំផែនការដើម្បីអនុវត្តអរគុណជាថ្មីម្ដងទៀតលោកបណ្ឌិតលោកនាងជាទីមេត្រីកិច្ចសន្ទនារវាងខ្ញុំបាទជាមួយលោកបណ្ឌិតអ៊ីលីម៉ាដែលជាសាកលវិទ្យារងនៃសាកលវិទ្យាល័យចេនឡាហើយលោកបណ្ឌិតក៏ជាបណ្ឌិតផ្នែកសុខភាពសាធារណៈផងដែរយើងខ្ញុំទាំងពីរនាក់សូមអរគុណលោកនាងដែលបានចំណាយពេលវេលាតាំងពីដើមដល់ចប់នៅពេលនេះសូមជម្រាបលាបាទ